ត្រឹមតែចុងហ្នឹងឯងហើយការបិទហ្នឹងអ្នកទាំងអស់គ្នាត្រូវចេះរើសកញ្ចក់ដែលសមស្របដែលត្រឹមត្រូវកញ្ចក់ដែលមិនធំហួសហេតុពេកក៏មិនទូចហួសហេតុពេកធ្វើម៉េចឲ្យកែមនៃកញ្ចក់សងខាងហ្នឹងឯងដាក់មកវាក្លឹបជាមួយនឹងទម្រង់កញ្ចក់ឬក៏ទម្រង់ដៃ OK យើងយើងដឹងយើងដាក់មកគឺដាក់មកធ្វើម៉េចអត់ឲ្យកញ្ចក់ហ្នឹងឯងធំហៀខ្លាំងពេកហួសពីកញ្ចក់ដៃឯងនាំតែយើងរុះទៅវាពិបាកពេលដែលយើងបិទកៅបិទអីទៅវាស្អិតវាជាប់ប៉ុន្តែក៏អត់ឲ្យដាក់ទូចពេកទូចពេកមិននេះឧទាហរណ៍ថាកញ្ចក់ឯងពេលដែលយើងចង់បិទបិទឲ្យភ្ញៀវយើងអត់ចង់ឲ្យក្មិញក្មែងទេត្រូវអត់យើងចង់ឲ្យកញ្ចក់ហ្នឹងវាមើលមកសឡូនអញ្ចឹងយើងយកអាកញ្ចក់ដែលទូចហ្នឹងឯងយកមកបិទវាសល់គៀនគៀនចេះឃើញទេនេះវាសល់គៀនចេះសល់គៀនចេះអញ្ចឹងពេលដែលបិទមកវាអត់ស៊ីគ្នា អញ្ចឹងធ្វើឲ្យដៃហ្នឹងឯងនៅពេលដែលយើងបិទមកគេមើលមកដឹងថាកញ្ចក់ហ្នឹងកញ្ចក់តមកចាអញ្ចឹងអ្វីដែលអ្នកគ្រូចង់ឲ្យអ្នកទាំងអស់គ្នាគឺតកញ្ចក់ធ្វើម៉េចមកឲ្យភ្ញៀវចាប់ផ្អៀងតងមើលមកគឺអត់ដឹងទេអត់ដឹងថាកញ្ចក់ហ្នឹងជាកញ្ចក់តឯងស្អាតមកវា smooth វាស្មើពីគល់រហូតមកដល់ចុងហ្មងអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចេះជ្រើសរើសកញ្ចក់ឲ្យស៊ីជាមួយនឹងទម្រង់កញ្ចក់យើងកញ្ចក់ពាក់ឲ្យស៊ីជាមួយទម្រង់កញ្ចក់បិទអត់ឲ្យសល់កែមទេបើបិទសល់កែមអ្នកគ្រូចាក់បានគឺអ្នកគ្រូឲ្យបកចេញទាំងអស់បិទតតែត្រូវបានអ្នកគ្រូឲ្យត OK តោះអញ្ចឹងយើងមកមើលជាមួយការបិទទាំងអស់គ្នាអញ្ចឹងដល់ពេលដែលអ្នកគ្រូដាក់ឧទាហរណ៍ថានេះកញ្ចក់ហ្នឹងឯងកែមវានៅត្រឹមហ្នឹងឯងអញ្ចឹងធ្វើម៉េចឲ្យអាកែមគៀននេះពេញស្អាតក្លឹបត្រឹមហ្នឹងអត់ឲ្យហៀមកចេះទេយល់ទេអ្នកទាំងអស់គ្នាតន់នេះនេះឃើញហៀអត់អត់យកទេណាកុំអាងកាត់ចោលអញ្ចឹងធ្វើម៉េចចេះជ្រើសរើសកញ្ចក់ហ្នឹងឲ្យស៊ីជាមួយនឹងកែមដៃអញ្ចឹងកែមដែលយើងត្រូវបិទគឺត្រឹមហ្នឹងអត់ឲ្យហួសចូលដល់នេះទេហើយក៏អត់ឲ្យហៀត្រឹមប៉ុណ្ណេះដែរនេះអត់ចេះទេយល់ទេអត់ឲ្យសល់គៀនគៀនចេះវិញទេយល់អត់ចាហើយក៏អត់ឲ្យហៀដល់នេះដែរយល់ទេគឺធ្វើម៉េចកែមកញ្ចក់ធម្មតាកឹបធម្មតាគឺយកមកធម្មហ្នឹងហ៎ហឹមហឹមអញ្ចឹងបើសិនជាកញ្ចក់នេះវាធំជាងរាងដៃអាចនឹងបើវាធំជាងបន្តិចរុះវាយកទៅតែបើសិនជាយើងអត់ចង់រុះយើងអាចរើសយកកញ្ចក់មួយណាដែលបិទមកវាក្លឹបទីហោថានេះដាក់មកឃើញទេវាទូចពេកនេះឃើញសល់គៀនទេហើយយើងប្រឹងសកត់ទូចពេកអញ្ចឹងបើប្រប៉ុណ្នេះគឺស្អាតល្មមសមស្របប៉ុន្តែបើវាធំជាងបន្តិចឧទាហរណ៍ថាពេលដែលអ្នកគ្រូសកត់វាត្រឹមត្រឹមនឹងមកនេះវាហៀខាងខាងបន្តិចអញ្ចឹងណាទីហោណាវាហៀអញ្ចឹងអញ្ចឹងអ្នកគ្រូត្រូវការរុះអញ្ចឹងអ្នកគ្រូសុំឈើរុះអ្នកគ្រូរុះឲ្យបន្តិច OK OK អញ្ចឹងអ្នកគ្រូរុះគៀននេះបន្តិចតិចនេះឃើញទេអ្នកគ្រូរុះតែបន្តិចឯងរុះតែគៀននឹងបន្តិចឯងហេរុះសងខាងកុំរុះខ្លាំងណាតែរុះខ្លាំងអាចដាច់អាចដាច់ខ្លាំងអញ្ចឹងយកមកផ្ទឹមវិញទៀតនេះយកមកដាក់វិញទៀតអញ្ចឹងនៅពេលដែលដាក់ទាំងអស់គ្នាមើលឲ្យកែមស្មើស្អាតបែបនេះឃើញស្មើអត់ទាំងអស់គ្នាមើលឃើញដូចអ្នកគ្រូអត់ ស្មើ OK អញ្ចឹងដល់ពេលស្មើកន្លែងហ្នឹងទាំងអស់គ្នាមិនមែនស្មើតែមកចាហៀងកន្លែងហ្នឹងហើយចាហៀងនេះភ្លេចមើលទេណាត្រូវឲ្យស្មើចាហៀងនេះដូចគ្នានេះឃើញទេឲ្យស្មើចាហៀងនេះដូចគ្នាប៉ុន្តែអ្នកទាំងអស់គ្នាដល់ពេលអ្នកទាំងអស់គ្នាផ្អៀងផ្អងអញ្ចឹងអាចនឹងវាទេណាអាចនឹងយើងទំហំកន្លែងនេះខោចកន្លែងនេះអាចទំហំកន្លែងនេះខោចកន្លែងនេះអញ្ចឹងទាំងអស់គ្នាត្រូវមើលឲ្យចំពីមុខបែបនេះហឹមដាក់ឲ្យចំពីមុខហើយកឹបវាឲ្យជាប់កុំឲ្យវាលមៀលមើលសងខាង OK OK អញ្ចឹងប៉ុណ្ណឹងកញ្ចក់ហ្នឹងគឺវាស៊ីជាមួយនឹងអាហ្នឹងប៉ុណ្ណឹង